សិនសង់105នេះអាការៈនិយាយទៅសឹងតែមិនបាច់មួហ្គាទៅមុខមកហើយបញ្ហាមួយទៀតគឺអស់បដូរម្យងនិយាយទៅម៉ូតូនេះគឺយកមករៀបចំ full service ឡើងវិញមកពុះរើមួយស្អាតឡើងវិញចាំមើលខ្ញុំបញ្យល់ពីចំណុចបញ្ហាមួយមួយជូនបងបងតកតងទៅនឹងបងបងដែលគាត់ចូលចិត្តមើលពីការជួសជុលម៉ាស៊ីនបងបងមើលតាមមួយផ្នែកមួយ spare part មួយ spare part ហ្នឹងខ្ញុំបញ្យល់លម្អិតលម្អិតជូនបងបងអានេះតកតងទៅនឹងប្រភេទសង់125ម៉ូតូនេះអាការៈ សឹងមិនបាច់មួហ្គាទៅមុខទេបងប៉ុន្តែអត់ខ្លាំងណាជិះទៅងូងតែម៉ាស៊ីនទៅរហូតហើយអាការៈមួយទៀតជន់លេខតឹងបងប្អូនបញ្ហាដែលជន់លេខតឹងហ្នឹងវាអាចតាក់ទងទៅនឹងរស័រប្រភេទរស័របើយើងដូរចានអាប្រភេទចានថ្មីថ្មីបើសិនជារស័ររស័របងបងដូរចានថ្មីរស័រជាប់ចានថ្មីថ្មីណាកុំដាក់ល្អជាងបងបងយើងដាក់ដាក់រស័រស៊ីនចូលទៅបើយើងចង់ដូរចានថ្មី ប្រភេទចានស្បែកក្រោយថ្មីយើងដាក់រស័រស៊ីនចូលទៅយើងដាក់តែចានថ្មីទៅអាហ្នឹងបើចង់និយាយថាយើងតាមធនធានណាអ្នកខ្លះគាត់មិនសូវមានលុយគាត់ដូរចានថ្មីអញ្ចឹងទៅហើយឥឡូវយើងចាប់ដើមដោះបំបែកទៅលើផ្នែកអំយ៉ាហើយតោះក៏អាការៈមួយទៀតគឺអុកត្រឡោកខ្លាំងបងតាក់ទងទៅនឹងអុកត្រឡោកខ្លាំងហ្នឹងអាការៈទី1គឺបញ្ហាគឺត្រឡោកក្រោយគឺប្រភេទត្រឡោកឡូចានចានត្រឡោកក្រោយហ្នឹងគឺប្រភេទឡូហើយតាក់ទងទៅនឹងស្បែកដែលយើងដូចខ្ញុំបញ្ជាក់ជូនបងក្បាលវីដេអូដែលយើងមួហ្គាសឹងបាច់មួហ្គាទៅមុខស្បែកអប់ពេកបងយើងបិទស្បែកប្រភេទពួកសងគឺត្រូវរក្សាកម្រិតតិចបងដើម្បីនៅពេលដែលយើងមួហ្គាស្បែកវិញ្ញាទៅដើម្បីចាប់មួយចានកាលណាអប់ចឹងពេកជីអត់កើតទេបងងាងម៉ាស៊ីនណាឥឡូវយើងចាប់ដើមដោះបំបែកតាក់ទងទៅនឹងចេញខ្ញុំបញ្យល់បន្ថែមទៀតមកតាក់ទងទៅនឹងប្រភេទពួកសង់125ម៉ូតូនេះពុះរើមកស្អាតបងរៀបចំបែប full service ហើយទាំងផ្នែកលាងទាំងអីគឺរៀបចំឲ្យមកខ្ចីញញតាក់ទងទៅនឹងផ្នែកគ្រឿងក្នុងតាក់ទងទៅនឹងគាត់គឺចានស្បែកហើយនឹងស្បែកនេះស្បែក3ដុំស្បែក3ដុំបិទចង់និយាយស្បែកបិទក៏មានស្បែកល្អដែរហ្មងហើយគាត់ណាយើងធ្វើម៉េចយើងបិទទៅតាមស្តង់ដាទៅណាបងរក្សាកម្រិតម៉េចដើម្បីដែលនៅពេលដែលយើងចូលលេខទៅមានចង់និយាយថាមានចលនាស្បែកដើម្បីងើបហើយតាអាការៈមួយទៀតបងតាក់ទងទៅនឹងចានស្បែកក្រោយហ្នឹងបងដូចខ្ញុំបង្ហាញជូនបងអញ្ចឹងចានស្បែកនេះស៊ីតែ3មុំឯងបងឃើញស៊ីតែ3 3ផ្នែកឯងអាហ្នឹងតាក់ទងទៅនឹងរស័ររស័រប្រភេទដល់ជាប់ចានស្បែកថ្មីថ្មីហ្នឹងណាបើសិនជាបងដូរចានស្បែកកាផ្លេកាផ្លេគូដាក់រស័រស៊ីនចូលវិញអារស័រចាស់យើងដាក់រស័រស៊ីនចូលវិញបានវាងើបល្អហើយម៉ូតូនេះគឺត្រូវដូរងើក្រោយចេញមួយងើនេះថែមឲ្យគាត់បងនិយាយទៅម៉ូតូនេះនិយាយជ្រុលមាត់ហ្នឹងវាចំណេញតិចតួចងើក្រោយថែមឲ្យគាត់ដោយសារយើងសម្បូរគ្រឿងបងថែមងើក្រោយគាត់មួយហើយតាក់ទងទៅនឹងផ្នែកងើមុខគឺយើងដូរដូរងើមុខមួយហើយនឹងចានស្បែកប្រភេទចានចាន3ដុំចានស្បែក3ដុំហ្នឹងគឺប្រើចានស៊ីនហើយស្បែកខ្ញុំប្រើស្បែកបិទបងតកតងទៅនឹងស្បែកបិទហើយស្បែកស៊ីននិយាយទៅវាម្យ៉ាងម្នាក់គាត់នឹងស្បែកស៊ីនវាល្អជាងស្បែកបិទចឹងតាមទុនធានបងចាំតោខ្លះគាត់មិនសូវមានលុយគាត់ប្រើស្បែកបិទទៅចាំតោខ្លះគាត់មានលុយច្រើនទៅគាត់ប្រើស្បែកស៊ីនចឹងណាបងគាត់តែយើងចង់និយាយថាយើងធ្វើយើងធ្វើតាមធនធានតាមចាំតោទៅអានេះតកតងទៅនឹងរសស៊ីនបងរសស៊ីននេះគឺប្រភេទរសស៊ីនដែលដោះចេញពីម៉ាស៊ីនតោស្អាតស្អាតបងខ្ញុំធ្វើ review ជូនបងបើដូចខ្ញុំបញ្ជាក់ចឹងបងចានអាចានថ្មីថ្មីហ្នឹងបើសិនមកទាំងរសថ្មីថ្មីពេលបងមកដូរចានថ្មីគូដាក់រសស៊ីនចូលវិញទៅបើវាងើបលះហើយម៉ូតូនេះបងការៈដែលសឹងតែអត់មួហ្គាទៅមុខណាគឺស្បែកគៀកពេកមកស្បែកហ្នឹងគៀកមួយត្រឡោកពេកអញ្ចឹងនៅពេលដែលបើក្រងទីធំតិចតូនជិះទៅមុខហ្មងសឹង auto ហ្មងហ្មងអញ្ចឹងស្បែកបិទបើយើងបិទយើងរក្សាកម្រិតរៀបចំតាមស្តង់ដារដែលយើងធ្លាប់ធ្វើណាបងហើយម៉ូតូនេះគឺត្រូវដូរបដូរញ៉ុងទៀតបដូរញ៉ុងគាត់គឺសឹកអស់ហើយហ្មងសល់ថ្មីបន្តិចអញ្ចឹងយើងពូម៉ាស៊ីនគឺយើងត្រូវរួតត្រួតពិនិត្យមើលជាក់ស្ដែងទៅតាមផ្នែក spare part មួយមួយអញ្ចឹងណាបងលម្អិតជូនអញ្ចឹងហើយតាក់ទងទៅនឹងយេនគឺយើងដូរដាក់ដៃស៊ីនហើយនឹងបដាងយេនគឺយើងប្រើបដាងស៊ីនអឺហើយតាក់ទងទៅនឹងផ្នែកបដាងគឺដូរចេញហើយបងហើយបងបងកុំភ្លេចដោះកាតែអំយ៉ាខ្ចៅហ្នឹងគឺត្រូវដោះសម្អាតណាកាលណាតែយើងធ្វើហើយជួនកាលភ្លេចសម្អាតដល់ពិបាកស្រីអំយ៉ាហើយម៉ូតូនេះគឺរៀបចំតិចដែរដែរម៉ូតូសង់វានិយាយទៅដែរដែរហ្មងពុះមួយថ្ងៃ10គ្រឿងជាងវានិយាយទៅវាពុះដែរដែរពុះសង់អញ្ចឹងគ្រាន់តែខ្ញុំខានធ្វើវីដេអូចែកម្លែកយូរអញ្ចឹងធ្វើជូនបងមើលទៅតាក់ទងទៅនឹងប្រភេទសង់អឺម៉ូតូនេះចាំមើលលាងសម្អាតហើយគឺខ្ចីញញកាតែនេះគឺធានាជូនមកខ្ចីញញហ្មងអញ្ចឹងនៅពេលដែលយើងលាងស្អាតគឺម៉ាស៊ីនជិះត្រជាក់ស្រួលហ្មងអត់សូវក្តៅទេអានេះយើងលាងសម្អាតហើយហ្មងតាក់ទងទៅនឹងផ្នែកលាងគឺលាងឲ្យមកស្អាតអញ្ចឹងណាដាក់មកខ្ចីញញអញ្ចឹងអញ្ចឹងនៅពេលដែលយើងលាងស្អាតអញ្ចឹងរៀបក៏រៀងវាស្រួលក្នុងការរៀបដែរ OK បងបងម៉ូតូនេះឥឡូវយើងរៀបចំហើយហើយម៉ាស៊ីនផ្នែកម៉ាស៊ីនគឺយើងរៀបចំហើយបច្ឆេះតេស្តចូល3ម៉ោងមកម៉ូតូនេះឆេះស្ងាត់ល្អគឺមកខ្ញុំថតឲ្យគៀកជូនបងមើលតាក់ទងទៅនឹងសលេងម៉ាស៊ីនហើយតាក់ទងទៅនឹងលេខចូលស្រួលវិញមកស្ងាត់ល្អមកម៉ាស៊ីននេះរោគរាក់គ្រឿងទៅឲ្យមក រៀបចំ full service ចេះមកជីកទៅរាប់ឆ្នាំសំខាន់លើការថែទាំប្រេងនិង air ហើយតាក់ទងទៅនឹងបេននេះយើងលាងសម្អាតហើយហើយសបុក air ដាក់សបុក air ស៊ីនចូល មួយនិយាយទៅផ្នែកមកប្លុកម៉ាស៊ីនហ្នឹងមកមកកាត់ហ្នឹងគឺយើងរៀបចំមកស្អាតឡើងវិញមកបងសលេងសិនឆេះស្ងាត់ល្អបងខ្ញុំថតឲ្យគៀកជូនបងមើលសើដឹងឆេះបងស្ងាត់ល្អចាំមើលខ្ញុំសាកកម្លាំងជូនតិចកាត់កាត់ខ្លះបងវីដេអូវែងវែងពេកអត់សូវមានពេលថតទេគួរស្ទុះល្អមកហើយហ្មងអានេះយើងរៀបចំប្រភេទសនំស៊ីនចូលវិញតាក់ទងទៅនឹងផ្នែកម៉ាស៊ីនហើយចានស្បែកមុខអីគឺដាក់ប្រភេទចានស្បែកស៊ីនហើយចានដូចខ្ញុំបញ្ជាក់ជូនបងចានស្បែកស៊ីនយើងប្រើស្បែកបិទក៏បានដែរសំខាន់ឲ្យតែយើងរៀបចំទៅតាមក្បួនខ្នាតដែលយើងធ្លាប់ធ្វើយើងនិយាយទៅអ្នកណារៀបមិនរៀបទៅសំខាន់ឲ្យតែយើងរៀបតាមស្តង់ដារដែលយើងធ្លាប់ធ្វើធ្វើមកជាស្រួលឲ្យជូនភ្ញៀវអញ្ចឹងណាបងហើយម៉ាស៊ីនគឺមានការធានាជូនបងនិយាយទៅមកសប្បាយជីអានេះខ្ញុំប្រើតឡើងប្រភេទចានស៊ីនចានចានឃ្លាំងហើយនឹងស្បែកខ្ញុំប្រើស្បែកបិទ ហើយតាក់ទងទៅនឹងចានក្រោយយើងប្រើយើងដូរចានចេញហើយនឹងស្បែកស្លឹកអីគឺយើងរៀបចំឲ្យស្អាតមកចាំមើលខ្ញុំឆេះជូនម្ដងទៀតណាស់អស់មកម៉ាស៊ីននេះនៅពេលដែលធូរយើងនឹងរត់តែស្ងាត់យ៉ាងហ្នឹងទៀតមកនិយាយទៅសឹងអត់ដឹងឆេះស្ងាត់មកខ្ញុំថតគៀកជូនមកមើលមកយើងចេះថាហើយខ្ញុំបញ្ជាក់ជូនបងតិចតាក់ទងទៅនឹងការជួសជុលជួនកាលវាអាច error កន្លែងណាមួយជួនកាល error បច្ចេកទេសឬក៏ផ្នែកគ្រឿងបន្លាស់ហើយបើសិនជាបងបងជួសជុលនៅឃ្លាំង399ហើយមានបញ្ហាជីអត់ស្រួលទេបងយកមកមើលវិញហើយខ្ញុំបញ្ជាក់ជូនមួយទៀតបងមកតាក់ទងទៅនឹងប្រភេទពួកសងនេះអំយ៉ាកុំសេរីដាច់ភ្លាមនៅពេលដែលយើងពូម៉ាស៊ីនកាលណាតែយើងសេរីដាច់ពេកនៅពេលដែលស្បែកចន្លោះវាហិចស្បែកចន្លោះវាហិចយើងជីចន្លោះប្រហែលជា5ថ្ងៃទៅមួយអាទិត្យអាខ្សែអំយ៉ានេះទួងមកទៅឲ្យអស់អញ្ចឹងធ្វើឲ្យម៉ូតូជិះអត់ទៅមុខដូចទួងស្បែកអញ្ចឹងអញ្ចឹងប្រភេទពួកសងដូចខ្ញុំបញ្ជាក់ជូនបងបងអញ្ចឹងសេរីអំយ៉ាឲ្យដាច់ពេកនៅពេលដែលយើងពូម៉ាស៊ីនដូរស្បែកដូរចេញអស់ចឹងអាតូនេះរៀបចំដូចរួចរាល់ហើយបងនៅតែលាងទឹកបន្ថែមទៀតគឺរួចរាល់ហើយឲ្យបងចាស់តូមយកបានតូនេះរៀបចំចឹងគឺងាយស្រួលក្នុងការជីកហើយយើងលាងសម្អាតក្លឹងទៀតហ្មងជីអត់ក្តៅទេធានាជូនចឹងអរគុណច្រើនហ្មង។